nâng ấy xuất đáy dân một bà to mê riêng phần dân bà to tiết chân dân tập bật thả gò display máu chân khăn ông bì mê riêng tìm muối mê riêng tìm bì vẹn bấy cái dân bàn thuộc cả bốc múc hay nâng cho rôn rồi dài chân dân trừ thuộc cả cắt cái này nhé này cái này bà lọc đá bên này dân trừ thuộc cả cắt với chân chúng ta chọn cái này đi đọc về mắt đầm bầy bà rùm về cái này nâng bà rùm thu phát bằng dương nó lỡ thu phát xin nè chờ cái này nâng kể chẳng đầm bầy cắt cái này nâng bán cái dương chô tôi vô comment mùi tiết nè comment nâng cứ thầm ấy cứ dương một thằng comment pocket cái này nâng dương vô pocket cái này nâng chúng ta chọn cái này pocket máu bà tỏ máu dương vô si plan thầm mà đá vô chain thầm mà đá cái này nâng tỏ máu dương chọn cho nó nà mùi máu hay dân ok màu chẳng bắt đầu bây dân ok hả dân tầm mơ tool pass thái tool pass thái ní cứ dân tầm show nó lơ pocket cái này nắng nắng lại tool number ní cứ dân cứ add mùi tiền màu ná cái này nhưng cắt pocket phía chá nhưng ra play flat and mill cái này nắng chẳng cái này ní dân vô tầm hôm đập vào mùi màu và tỏ mới dừng chọn này cái này trong ai software trên nè cái này áo cứ dừng chọn từ lời cái này calculate fit and speed nè cái này tỏ mới dừng chọn finish màu và đó cái này cứ dừng từ trên holder môi tới dừng vô bt size sub màu vô cái này cơ tỏ mới dừng chỗ mà cái này cut parameter nè cái này cắt parameter này cái này machining direction này dùng vô biệp clip nữa dùng vô chế biệp conventional thì cái này nâng mê riêng tầm mục tiết trong nâng bà hàn bà chạy cái này nâng tại phía trán cứ kê vô cái này clip này rồi clip này cắt tới vì ở sơ đi đông ca mà này bà xin đi vô conventional này mới bây giờ cắt tới vì cái trạ đông ca bà dùng khăn về cái này nâng นั่งไงช่างเพจานอยู่อยู่คลิมอะไรนั่งเมาประตอมาเตี้ยยื่นมาโยกอะไรไอ้พ็อกเก็ตไทยนี่ยังอยู่ไอ้สแตนดาร์ดอะไรนั่งนั่งไงอะไรรูลคัตเตอร์ around corner นี่อะไรนี่คือยื่นอยู่นานนะยื่นอันอยู่แสบเลยหรือก็อยู่ all เลยอะไรนั่งอยู่นานมาบัดนานเวียอะไรนี่ stock to live ยื่นเอาเวียนเอาสาวปีไอ้กลาย on wall นี่ปี on floor นี่คือปีใด 0.2 ปีต่อมาเยอะมาเมื่อกลาย rising กลายเนี้ย rising กลายนี่เบอร์เซนเยอะมาตอนมาทิกกลายนี่ยังทิกกลาย spiral inside to outside มาเมื่อท่าเอาเวียกัดปีขนองตัวกราวกลายนั้นนั่นต่อมายังเลิกยังเร่มวยมาเร่จี parallel spiral กับบ้านหรือก็parallel spiral clean corner กับบ้านกลายนั้นให้กลายนี้กลาย step person take over นี่ยังเอา50มา step distance ยังเอา8มากลายนั้นกลายนี้ยังอัตมัติปะปออะไรเวียดเตกลายนั้นต่อมายังโจ้ตัวกลาย in try motion กลายนี้ in try motion กลายนี้ยังเอาเวียเชื่อระเบียบให้เล็กเชื่อระเบียบสไนกลายนี้เอาเวียโจ้เชื่อระเบียบสไนกลายนั้นกลาย minimum radius นี่ยังเอาเวียแต่30%บ้านในกลายนั้นเตียบบมพอดคือ30%นะเอาไปดิ้งจุด30%มาพลายยังดับประมุ่ยเวลโหลดเอายังแต่บนจุดใบกลาย maximum radius นี่มาทมบมพอดทมบมพอดยังเอามายังอยู่50%แต่กลายนั้นทมบมพอดยังเอาเวียตรมใบกลาย set clearance นี่ยังเอาเวียนะโซลแต่โซนจุดแปมมาในzone จุดพลัมให้ XY clearance นี้ยังเอาไว้มาไพ่แปมกลายนั้นมาไพ่แปมกลายพลังแองเกิลนี่คือยังโยตรมแต่ใบหรือก็ปีบ้านกลายนั้น tolerance นี่ยังเอาไว้จำนวนได้สกัดบัมพอดคือ zone จุด zone แปมนะยังไอ้ไกลบ้านคือ zone จุด zone ปีใหญ่กับบ้านไงกลายนั้นข้างกราวนี้ยังอัดเมนไอเตอร์นิเวเต้ต
្ទាប់មកយើងចូលមកដល់កន្លែង finish ចូលមកដល់កន្លែង finish កន្លែងនេះគឺកន្លែង pass pass នេះយើងឲ្យ1មកកន្លែង spacing spacing យើងឲ្យវាតែ 0.1 បានហើយណា 0.1 កន្លែង finish ណៃ finish គឺយើងឲ្យវាឲ្យបញ្ចប់ដោយ 0.1 ណាគឺយើងអាចដាក់ច្រើនបានទេដាក់ច្រើនអាចកម្រិតយើងបែកមុខបែកមុខបែកអីទៅយើងប្រមាណវាអត់ស្អាតកន្លែងហ្នឹងហើយកន្លែង spring passes នេះយើងអត់ចាំបាច់យកទេកន្លែង cutter compensation នេះយើងយក computer មកកន្លែងនេះហ្នឹងហើយ computer មកបន្ទាប់មកទៀតកន្លែងនេះយើង take កន្លែង cap to down ផងកន្លែងហ្នឹងបាទឲ្យវាកន្លែង keep to down មានថាមិនបាច់ឲ្យវាលើកខ្ពស់ពេកទេឲ្យវាលើកបន្តិចវាចោះចូលស៊ីទៀតកន្លែងហ្នឹងបន្ទាប់ពីកន្លែង finish រួចយើងចូលទៅមើលកន្លែង lead in or lead out កន្លែងហ្នឹង lead in lead out នេះយើងឲ្យវា50មក in try នេះប្រហែលថាផ្លែចូល 50% 50% 50% បាន8នៃផ្លែ16ហើយនេះ apps នេះកន្លែងវងកោងកន្លែងនេះយើងយក 50% ដែរអាន3ដែរក្លែង overlap នេះយើងយក1មក overlap មានន័យថាម៉េច overlap មានន័យថាផ្លែផនយើងនឹងចូលហើយនឹងចេញឲ្យវាទល់មុខគ្នាអញ្ចឹងយើងដាក់ overlap 1មកណាឲ្យវាទល់មុខគ្នា1មកណាហ្នឹងហើយបន្តមកទៀតយើងមកមើលខាងក្រោមមកយើងក្លែងនេះអត់មានអីទេខាងក្រោមនេះយើងអត់នេះទេយើងយក deep cut ណាចូលទៅកន្លែងដោះទៅកន្លែង deep cut កន្លែង deep cut ឲ្យយើង take ទៅលើកន្លែង deep cut នេះមកកន្លែង maximum rust មានន័យថាយើងឲ្យវាស៊ីម្ដងប៉ុន្មានស៊ីម្ដងមកលីហ្នឹងទៅហើយកន្លែង finish នេះកន្លែង number of cut នេះគឺយើងយកម្ដងណាកន្លែង finish step នេះគឺយើងឲ្យ 0.1 ទៅណាហើយយើង takeKeep tool down មក breakthrough យើងអត់យកទេយើងចូលដល់កន្លែង linking ណាដល់ linking កន្លែងនេះយើងselect គូ tick ទៅលើកន្លែងតម្លៃ clearance នេះមក50ហើយគូ tick ទៅលើ use clearance only at the start and of operation កន្លែងហ្នឹងហើយកន្លែងនេះគឺ25ទុកហ្នឹងហើយកន្លែងនេះយើងឲ្យវា10ទៅឬក៏អាចខ្ពស់ពេកយើងដាក់5ក៏បានដែរហើយ top of stock យើងឲ្យ0ណាឲ្យ0កន្លែង deep cut line នេះយើងត្រូវបញ្ចូលតម្លៃណា deep cut line នេះគឺដក5យក15ហើយយើងមកមើលកន្លែង plan មកហើយយើងឲ្យ top បន្ទាប់មកកន្លែង coolant កន្លែង coolant នេះគឺយើងឲ្យវា on ណាបន្ទាប់មកយើង apply មកបន្ទាប់មកយើងចុច ok ណានេះអញ្ចឹងមកដល់កន្លែងនេះយើងអាចទៅធ្វើការ verify វាទាំងអស់មកគឺយើងចុច selectall operation បន្ទាប់មកយើងធ្វើការ verify វាទាំងអស់មកកន្លែងនេះយើងដោះកន្លែង axis ចោលបន្ទាប់មកយើង play មកអញ្ចឹងយើងអាចទៅបិទកន្លែង tool មិនយើងចោលសិនទៅនេះដល់ពេលយើងបរិចមកយើងឃើញកន្លែងនេះមានសល់សាច់កន្លែងនេះព្រោះយើងទុកវា 0.2 ហើយកន្លែងកម្មកន្លែងនេះមានន័យថាវាចូលអត់ដល់ហើយព្រោះកម្មកន្លែងនេះគាត់នៅកម្មជា A6 ឯងបើសិនជាយើងយកផ្លែ16ទៅវាស្មើនឹង8អញ្ចឹងវាចូលអត់ដល់ហើយកន្លែងហ្នឹងណាហ្នឹងហើយអញ្ចឹងយើងត្រូវធ្វើម៉េចគឺយើងត្រូវទៅ copy tool pass phon pocket មួយទៀតដើម្បីកាយវាណាកន្លែងហ្នឹងហ្នឹងហើយយើងប្រើវាពីដើមមកដើម្បីឲ្យវាស្អាតយើងខ្វែងកន្លែងហ្នឹងចោលទៅអញ្ចឹងយើងស្វាគទៅធ្វើការ copy កន្លែងហ្នឹងយើងចុច control C មកបន្តមកដល់កន្លែងនេះយើងចុច control V
សូមសិលិចសូមលុបចោលសិនមិញខ្ញុំសិលិចទៅជាប់ទាំងអស់លុបវាចោលសិនបាទបន្ទាប់មកយើងសិលិចទៅលើកន្លែងលេខ4បន្ទាប់មកយើងចុច Ctrl C ដាក់មកនៅកន្លែងតនេរួចមកចុច Ctrl V ណាហើយចុចពលាកន្លែងមកអញ្ចឹងយើងចូលទៅកន្លែង5ម៉ែត្រនេះណាតោះមកយើងចូលទៅកន្លែង tool នេះ tool ហើយយើងត្រូវទៅ create tool មួយទៀត create tool មួយទៀតយើងយក file nmail មកយើងយក 10 lei ណាដើម្បីឲ្យវាតូចជាង radius ដែលផុនយើងដែលយើងត្រូវធ្វើការ mail វាហ្នឹង radius ផុនវាគឺ A6 បើយើងយក10វា A5 អញ្ចឹងវាអាចចូលទៅដល់កន្លែងកោងហ្នឹងបានហើយបន្ទាប់មកយើងចុច next មកចុច next ហើយយើងឲ្យ software អ្នកគណនាឲ្យយើងណាយើងចុចទៅលើកន្លែង calculate នេះមកបន្ទាប់មកយើងចុច finish holder យើងអត់ចាំរើសទេចូលដល់កន្លែង cut parameter កន្លែងនេះគឺយើងត្រូវទុកវា 0.2 ទៅកន្លែងអញ្ចឹងតែកន្លែង floor វិញនេះមានតែកន្លែងបាតវិញនេះគឺយើងមិនបាច់ចាំទុកវាទេកន្លែងនេះឲ្យវា0មកណាបាទ0តែអញ្ចឹងយើងទុកសិនណាកន្លែងហ្នឹងហើយកន្លែង pocket time នេះយក standard ដែរហើយកន្លែង machining direction នេះយក claim ដែរណាកន្លែងនេះយក none ដែរបន្ទាប់មកយើងចូលទៅមើលកន្លែងយើងចូលទៅមើលកន្លែងរ៉ះនេះយើងអត់ត្រូវធ្វើអីទេ intro ក៏យើងអត់ចាំបាច់ធ្វើអីដែរកន្លែងហ្នឹងណាអញ្ចឹងខាងលើនេះគឺយើងអត់ចាំបាច់ធ្វើអីទេទុកវានៅដដែលទៅនេះកន្លែង finish កន្លែង in try motion កន្លែង lead in lead out នេះទុកឲ្យវាដើររបៀបដដែលទាំងអស់តែកន្លែង deep cut នេះក៏ដដែលដែរហ្នឹងហើយអញ្ចឹងអ្វីដែលយើងត្រូវកែគឺកែកន្លែង linking ណាកន្លែង linking នេះបើសិនជាយើងដាក់ឲ្យវាពីលើទៅវាខាតពេលយើងកន្លែងហ្នឹងអញ្ចឹងយើងអាចដាក់ឲ្យវាដក4មកកន្លែងហ្នឹងដើម្បីឲ្យវាស៊ីតា2ដក1ទៀតដល់ដក5អងកន្លែងហ្នឹងហ្នឹងហើយបន្ទាប់ពីបានប៉ុណ្ណឹងហើយកន្លែងនេះយើងចូលទៅ tick កន្លែងផងណាហ្នឹងហើយបន្ទាប់មកកន្លែងដក5ដក5យើងអាចចុច apply មកបន្ទាប់មកយើងចុច okay បន្ទាប់មកទៀតយើងទៅ select all operation យើងទៅ verify មើលទៀតណាកន្លែងនេះយើងអាចធ្វើមក tool path ក៏បានដែរយើងមិនបាច់ចាំ copy ទេតែយើងយក file 10 lei យកទៅធ្វើណាកន្លែងហ្នឹង10 lei យកទៅធ្វើបើសិនជាយើងនេះវារៀងយូរបន្តិចណាបាទអញ្ចឹងដល់ពេលយើង copy path ម្ដងទៀតគឺយើងឃើញកន្លែងកោងកោងនេះគឺបាត់ហ្មងណាបាត់សាច់ហើយហ្នឹងហើយវាអសល់ 0.2 សម្រាប់យើងធ្វើ contour តាមក្រោយកន្លែងហ្នឹងអសល់ 0.2 ប៉ុន្តែវាឃើញកន្លែងកោងកោងនេះគឺវាចូលដល់ហ្មងកន្លែងនេះកន្លែងកោងកោងកន្លែងកំវាកន្លែង fillet វាកោងកោងនេះយើងចូលដល់ដំការរបស់យើងវាមានភាពស្អាតកន្លែងហ្នឹងអូខេអញ្ចឹងយើងអាចខ្វែងវាចោលសិនមកបន្ទាប់មកយើងចូលទៅបិទ toggle display មកបិទ toggle display បន្ទាប់មកទៀតយើងត្រូវទៅយក contour ណាហើយយក contour tool pass ដើម្បី finish វាកន្លែងនេះ contour មកយើងចុចចូលកន្លែងនេះមក expand gallery មកបន្ទាប់មកយើងយក contour បន្ទាប់ពីយក contour មកយើង select មកណា select ហើយយើង okay វាមកបាទបន្ទាប់មកយើងយក file 10 lei ហ្នឹងដើម្បីឲ្យវាធ្វើការ finishជាយើងយើងចុចទៅកន្លែង tool ទៅយើងយកកន្លែង flat 10 lei នឹងទៅតមកកន្លែង cut parameter នេះកន្លែង cut parameter កន្លែងនេះគឺយើងយក wear ណា compensation time នេះគឺយើងយក wear យើងអត់យក computer ទេអញ្ចឹងបើសិនជាយើងកាត់ទៅវាអត់ដល់សាច់វានៅខ្វះកន្លែងណាគឺយើងអាច offset នៅលើម៉ាស៊ីនយើងបានកន្លែងហ្នឹងអូខេកន្លែង compensation direction នេះយើងយក left កន្លែងtip compensation នេះគឺយើងយក tip ត្រឹមត្រូវហើយកន្លែង rule cut around corner នេះយើងបិទវាចោលមកកន្លែងហ្នឹងហើយ
dương mà mơ cả lại maximum dip variant này cứ dương tục về năng dương 300 phơ về tới lại năng ต่อมาទៀតយើងចូលកន្លែង deep cut ណា deep cut ចូលចូលទៅកន្លែង deep cut នេះមកកន្លែងនេះ maximum raster step នេះយើងឲ្យវា 2.5 ណា 2.5 កន្លែង finish នេះយើងមិនបាច់ចាំទេយើងលុបចោលទៅយើងមិនបាច់ឲ្យវា finish ទេកន្លែងនេះយើងត្រូវ tick កន្លែង keep tool down ដើម្បីឲ្យមិនបាច់ឲ្យ fly វាលើកឡើងឯងកន្លែងហ្នឹងចូលដល់កន្លែង lead lead in lead out កន្លែងនេះកន្លែង lead in lead out នេះ overlap នេះមួយយើងយក overlap មានថាឲ្យវាចាញ់និងចូលទល់មុខគ្នាផ្លែណានឹងកន្លែងហ្នឹងហើយឡាននេះយើងយក 50% មក 50% នៃផ្លែ16បាន8ណាអូផ្លែលេខ10បាន5ណាអញ្ចឹងយើងចុចកន្លែងនេះមកដើម្បីចូលទៅប៉ុណ្ណាចាញ់ប៉ុណ្ណឹងកន្លែងហ្នឹងចុចប៉ុណ្ណឹងមកហ្នឹងប៉ុណ្ណឹងខាងក្រោមនេះយើងអត់មានអីប៉ះពាល់វាទេបន្ទាប់មកទៀតយើងមកមើលកន្លែង multipass multipass នេះណាអញ្ចឹងយើង tick ទៅលើកន្លែង multipass នេះមកកន្លែង rush នេះយើងយក2ណា rushing នេះយើងយក2ណាយកចំនួន2មក rush number នេះ spacing នេះយើងយក 0.1មានន័យថាយើងឲ្យវាស៊ីរ៉ាស់ស៊ីរ៉ាស់ពីរដងកន្លែងហ្នឹងស៊ីរ៉ាស់ម្ដងហ្នឹងគឺ0.1បន្ទាប់មក finish យើងអត់យកទេហើយខាងក្រោមនេះយើងអត់មានអីទេយើងយកកន្លែងតែ keep to down ឡើងនេះមួយមកបន្ទាប់មកចូលកន្លែង linking parameter កន្លែងនេះយើងឲ្យវា top up stock នេះឲ្យ0កន្លែងនេះយើងយកតម្លៃ absolute ទាំងអស់មកកន្លែង deep cut នេះគឺដក15ហើយហ្នឹងហើយបន្ទាប់មកយើងមើល plan នេះមក plan នេះគឺនៅ top top ទាំងអស់ហើយ coolant នេះយើងបើកវាមកបើកទឹកវាបន្ទាប់មកយើងចុច apply ឡើងហ្នឹងដល់ពេលដែលយើងចុច apply យើងឃើញថា tool path ផងយើងរត់ខាងក្រៅអញ្ចឹងវាកាត់សាច់ខាងក្រៅហើយអូខេយើង OK កន្លែងហ្នឹងចោលសិនទៅបន្ទាប់ពី OK កន្លែងហ្នឹងចោលហើយយើងមកមើលកន្លែង geometry ឡើងនេះអរគុណទិញខោមានហ្នឹងហើយយើងយកចូលមើលកន្លែងមើលហើយ geometry នេះមកយើងអាចមកស្ដាំហើយឆែងសាយកន្លែងនេះមកណាហ្នឹងហើយឆែងសាយឃើញកន្លែងនេះបកចូលទៅក្នុងវិញណាបន្ទាប់យើងអូខេមកបន្ទាប់វាអូខេអញ្ចឹងកន្លែងហ្នឹងវាលោតសញ្ញាកាកបាទឲ្យយើងសញ្ញាក្រហមអញ្ចឹងយើងចុចកន្លែងនេះមកណានេះ regenerate ឬក៏ regenerate all ណា select operation យើងអាចចុចកន្លែងណាក៏បាននៅកន្លែងហ្នឹងដល់ពេលដែលយើងចុចមកវារត់មកចូលមកខាងក្នុងឲ្យយើងវិញណាកន្លែងចូលកន្លែងចេញនេះយើងអាចដូរវាបានយើងចង់ឲ្យវាចូលចេញកន្លែងណាក៏បាននៅកន្លែងហ្នឹងណាដល់យើងចុចកន្លែងនេះមួយទៅបន្ទាប់មកយើងមកស្ដាំមកបន្ទាប់មកយើងយក start point កន្លែងនេះណាបន្ទាប់ពីយក start point យើងអាចចុចទៅកន្លែងនេះមួយទៅនេះ move dynamic នេះយើងអាច move វាបានណា move ទៅដាក់វាកន្លែងណាក៏បានដែរឧទាហរណ៍ខ្ញុំចង់ដាក់ឲ្យវានៅចំកន្លែងកែងកន្លែងនេះឬក៏ចេញពីកន្លែងនេះមកក៏បានបន្ទាប់មកយើងចុច OK មកហើយយើង regenerate សារថ្មីមកឃើញអត់អញ្ចឹងមានន័យថាកន្លែងចូលគឺវារត់មកនៅកន្លែងនេះវិញណាកន្លែងហ្នឹងណាអូខេបន្ទាប់ពីបានប៉ុណ្ណឹងយើងទៅ select all ហើយយើង verify ម្សាទៀតមកតោះមកយើងមើលកន្លែង verify នេះយើង tick color ហើយយើងចុចចូល line home មកបន្ទាប់មកយើងអាច play វាមកណា simulate វាមកបាទហើយស្អាតបងភាសានេះចប់ត្រឹមនេះបងអូខេអញ្ចឹងមេរៀនវីដេអូរបស់យើងវគ្គ3នេះមានតែប៉ុណ្្នឹងឯងគឺ
ចាំយើងទៅជួបគ្នាពេលដែលយើង generate code មួយសារទៀតណាហ្នឹងហើយ